ឲ្យយើង Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាគឺរាជរដ្ឋាភិបាលកម្ពុជាបានសម្រេចអនុគ្រោះពន្ធទៅលើមធ្យោបាយដឹកជញ្ជូននិងប្រាក់ពិន័យចំពោះយានយន្តទាំងឡាយណាដែលមកស្នើសុំផ្ទេរកម្មសិទ្ធិពីម្ចាស់ដើមមកការសម្រេចនេះគឺជាការអនុគ្រោះឲ្យបង់ពន្ធទៅលើមធ្យោបាយដឹកជញ្ជូននិងយានជំនិះគ្រប់ប្រភេទចំនួន3ឆ្នាំចុងក្រោយគឺឆ្នាំ2017និងឆ្នាំ2018និងឆ្នាំ2019រួមទាំងលើកលែងប្រាក់ពិន័យទោសទណ្ឌលើរថយន្តដែលមិនបានបង់ពន្ធលើមធ្យោបាយដឹកជញ្ជូននិងយានជំនិះគ្រប់ប្រភេទពីមុនដោយម្ចាស់យានយន្តបានទិញលក់បន្តដៃគ្នាហើយមិនបានផ្ទេរសិទ្ធិយានយន្តត្រូវបានផ្ទេរកម្មសិទ្ធិយានយន្តនេះទៅតាមនីតិវិធីនិងបែបបទរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនលិខិតរបស់ក្រសួងសេដ្ឋកិច្ចសង្កត់គុណថាការអនុគ្រោះនិងការលើកលែងនេះអនុវត្តចំពោះតែយានយន្តដែលបានស្នើសុំផ្ទេរកម្មសិទ្ធិយានយន្តទៅក្រសួងសាធារណការនិងដឹកជញ្ជូនដែលមានសុពលភាពត្រឹមតែថ្ងៃទី30ខែមិថុនាឆ្នាំ2020